ាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញនៅក្បាច់ការពារខ្លួនមាន5ធ្នាបគឺក្បាច់ដែលពេលសត្រូវដាល់មកចំយើងអញ្ចឹងពេលសត្រូវដាល់មកចំយើងយើងអាចគេចហើយយើងអាចរងហើយចាប់កាច់សត្រូវបានដោយមានសុវត្ថិភាពអញ្ចឹងក្បាច់នេះគឺវាមានផលប្រយោជន៍សម្រាប់ពេលបងប្អូនវឹកហាត់តាមទៅបងប្អូនអាចបានចេះខ្លះខ្លះហើយបើមានបញ្ហាឆ្ងល់អីអាចជំនះដំណងសួរមកខ្ញុំបាន Energy taste power For me it's enough Hell energy Hey ទី1ពេលដាល់មកយើងខោជើងឆ្វេងមកក្រោយទី2ដៃស្ដាំរងពីលើចុះក្រោយទី3ប្រអប់ដៃស្ដាំគៀសជើងចាប់ទី4ដៃឆ្វេងចាប់ត្រពីក្រោយដៃស្ដាំឲ្យត្រពដៃស្ដាំទី5បោះជើងឆ្វេងទៅមុខខាងមុខជើងគេទី6រុញប្រអប់ដៃទាំងពីរទៅមុខទី7លើកដៃគេរំលងបាល់ពីឆ្វេងមកស្ដាំទី8ដាក់ឲ្យចំចុងស្មាស្ដាំទី9បោកចុះទី10បោះជើងឆ្វេងមកលើក្បាលគេបង្វិលខោជើងស្ដាំមកជុំទាញគេកន្លះខ្លួនប្រកបទី2អេពេលគេដើរមកយើងខោជើងឆ្វេងលើគ្នាដៃស្ដាំរងពីលើចុះក្រោមវាជើងចាប់ដៃឆ្វេងចាប់ចុចកលះដៃគេទី4បោះជើងឆ្វេងទៅមុខទី5រុញកែងដៃគេទៅមុខទី6លើករំលងក្បាលទី7បោះជើងឆ្វេងមកជើងគេឲ្យដួលមកក្រោមទី8ដកដៃស្ដាំចេញទី9ទងស្ដាំប្រកបដៃស្ដាំវាយបាយអេអេទី1ខោជើងឆ្វេងមកក្រោយដូចគ្នាទី2ដៃស្ដាំរងលើចុះក្រោមទី3ដៃស្ដាំគៀសជើងចាប់ទី4បោះជើងឆ្វេងទៅមុខខាងមុខជើងគេទី5ដៃឆ្វេងរុញកែងដៃគេពីក្រោមឡើងលើពីលើចុះក្រោមទី7បោះជើងស្ដាំទៅមុខទី8ទាញគេឲ្យដល់ដៃយកជង្គង់ឆ្វេងទៅកាត់កែងដៃគេដួលអត់ហើយទី1ខោជើងស្ដាំមកក្រោយជើងឆ្វេងទី2ដៃស្ដាំរងខ្នងដៃក្រោមឡើងលើទី3ដៃឆ្វេងរងអស់ដៃពីលើចុះក្រោមទី4បង្វិលពីក្រោយចូលមកក្នុងពីរុញពីក្រោមឡើងទៅលើទី5បោះជើងស្ដាំទៅមុខខាងក្រោយជើងគេទី6លូកក្បាលយើងចូលក្រោមដៃគេទី7ទាញជើងឆ្វេងមកស្មើជើងស្ដាំទី8លើឡើងកាច់ទី9បោះជើងស្ដាំទៅមុខយកកលែងដៃឆ្វេងទៅបាត់កែងដៃគេអូទី10ទងឆ្វេងទៅបាត់កែងដៃទី5អីទី1ខោជើងស្ដាំមកក្រោយជើងឆ្វេងដៃឆ្វេងរងពីលើចុះក្រោមដៃស្ដាំរងពីក្រោមឡើងលើឆ្លងគ្នាទី3បោះជើងស្ដាំទៅមុខទី4ខោជើងឆ្វេងមកក្រោយទី5ទាញគេព្រួលទី6បោះជើងឆ្វេងមកខាងលើក្បាលគេទី7ទាញជើងស្ដាំខោក្រោយ8ទាញគេផ្កាប់9ប្រកបបាទអរគុណដល់បងប្អូនដែលតាមដាននៅវីដេអូដែលខ្ញុំបង្ហាញនេះហើយបើបងប្អូនចង់ហាត់ចង់រៀនអាចទំនាក់ទំនងមកលេខទូរស័ព្ទ02715415ទីតាំងគឺស្ថិតនៅក្នុងពហុកីឡាឋានជាតិអូឡាំពិកលើអាគារសុសទនីបាទសូមអរគុណ